រោយធ្លាក់ពីការប្រកួតលៀងចាន់ឡាយំសោកស្ដាយពោលពាក្យយ៉ាងបែបនេះថាដោយដែលប្រិមិត្តជាច្រើនបានដឹងកម្មវិធី X Factor ពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍តែងតែជ្រើសរើសនៅបេក្ខភាពដែលមានសមត្ថភាពជាមួយនឹងការឆ្លងកាត់នៃការជំរុះអស់ជាច្រើនអ្នកនៅពេលកន្លងមកដែលនៅក្នុងបេក្ខភាពប្អូនស្រីលៀងចាន់ឡាដែលកំពុងតែធ្វើឲ្យមហាជនអាណិតយ៉ាងខ្លាំងជាក់ស្ដែងនៅក្នុងសប្ដាហ៍នេះបេក្ខភាពវ័យ17ឆ្នាំរូបនេះមិនទទួលបានឲ្យជោគជ័យដើម្បីឈានទៅកាន់វគ្គបន្តនោះទេពោលគឺរូបនាងមិនបានទទួលការអនុញ្ញាតទៅអង្គុយនៅលើកៅអីនៅក្នុងវគ្គមួយនេះដែលធ្វើឲ្យមហាជនមានការសោកស្ដាយចំពោះការខិតខំប្រឹងប្រែងយ៉ាងខ្លាំងរបស់នាងមិនបានប៉ុន្មានផងប្អូនស្រីក៏បានធ្វើការបង្ហោះសារបង្ហាញអំពីអារម្មណ៍ពិតយ៉ាងក្តុកក្តួលក្រោយពេលធ្លាក់ចេញពីកម្មវិធីប្រកួតមួយនេះយ៉ាងដូចនេះថាចាប់ពីថ្ងៃនេះតទៅលែងមានសូម្បីតែពាក្យថា Idol Fan ខ្ញុំពិបាកចិត្តណាស់ខ្ញុំមិនអាចយកក្តីសង្ឃឹមឲ្យអ្នកគ្រប់គ្នាបានជាមួយនឹងគ្នានេះដែរបណ្ដាអ្នកគាំទ្រជាច្រើនក៏បាននាំគ្នាចូលរួមលើកទឹកចិត្តដល់រូបនាងបើទោះបីជាមានភាពបរាជ័យនៅក្នុងការប្រឡងយ៉ាងណាក្តីក៏ប៉ុន្តែជីវិតរបស់នាងនៅថ្ងៃខាងមុខនឹងរីកចម្រើនក៏ព្រោះតែពេលនេះរូបនាងបានធ្វើអ្នកគាំទ្រស្គាល់រូបនាងច្រើនមកហើយបាទនេះគឺជាទឹកភ្នែករបស់លៀងចាន់ឡាដែលបង្ហាញការពិពេថ្មីថ្មីនេះដែលចង់បញ្ជាក់ថានាងពិតជាពិបាកចិត្តខ្លាំងណាស់នៅពេលដែលប្រឡងមិនជាប់បាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានសូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅនៅសុនីតាមានកូនមួយភ្លាមឈ្នះនារី2នាក់ផ្សេងទៀតការសម្រាលកូនប្រុសកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2019នៅមន្ទីរពេទ្យអខិតកោះពេជ្រដែលធ្វើឲ្យនៅសុនីតាក្លាយទៅជាម្ដាយរបស់គេទាំងវ័យក្មេងទាំងដែលរូបនាងមិនទាន់រៀបការឡើយទើបធ្វើឲ្យមហាជនមួយចំនួនបានរិះគន់សុនីតាថានាងសុកចិត្តសាងស្នេហ៍ឥតខាន់ស្លាដើម្បីបានងារជាជំទាវរបស់លោកទេពថាវរិទ្ធហើយតារាកូនមួយរូបនេះនឹងមានទ្រព្យសម្បត្តិច្រើនលានដុល្លារនៅក្នុងកណ្ដាប់ដៃដែលលោកទេពថាវរិទ្ធនឹងផ្គាប់ចិត្តរបស់នាងដែលរូបនាងតបស្នងនឹងការបង្កើតកូនឲ្យនឹងផ្គាប់ចិត្តនាងតបស្នងការបង្កើតកូនអ្នកសិល្បៈមួយចំនួនទៀតបាននិយាយថាសុនីតាបានយកឈ្នះអតីតប្រពន្ធទាំងពីររបស់គូស្នេហ៍ទៀតផងព្រោះនៅពេលនេះរូបនាងមានកូនដោយមិនចាំបាច់រៀបការនៅសុនីតាដែលពពោះ9ខែ10ថ្ងៃជាដំណក់ឈាមរបស់លោកទឹកថាវរិទ្ធនោះនៅទីបំផុតរូបនាងសម្រាលបានកូនប្រុសម្នាក់ដោយជោគជ័យកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2019ដែលធ្វើឲ្យលោកទឹកថាវរិទ្ធសប្បាយចិត្តក្រៃលែងក៏ព្រោះថាភរិយាក្មេងរបស់លោកមិនធ្វើឲ្យលោកខកចិត្តដូចជាអតីតប្រពន្ធនិងស្រីស្នេហ៍ដូចពីមុនឡើយស្វាមីរបស់នៅសុនីតាលោកទឹកថាវរិទ្ធធ្លាប់បានរៀបការជាមួយនឹងអ្នកនាងលីម៉ារីណាក៏ប៉ុន្តែលែងលះគ្នាវិញដោយចម្រូងចម្រាសហើយអតីតអគ្គនាយករងទូរទស្សន៍បាយយ័នរូបនេះក៏បានទៅភ្ជាប់ស្នេហ៍ថ្មីជាមួយនឹងអ្នកមេម៉ាយសឹមសូលីការយៈពេលជាង5ឆ្នាំក៏ប៉ុន្តែនៅក្នុងចំណោមតារាទាំងពីរគ្មានអ្នកណាម្នាក់ពោពោះឲ្យលោកទឹកថាវរិទ្ធឡើយក៏ប៉ុន្តែការសាងស្នេហ៍ថ្មីជាមួយនឹងស្រីក្មេងនៅសុនីតាគឺធ្វើឲ្យលោកថាវរិទ្ធបាន3កូនង៉ែតភ្លាមៗតែម្ដងខុសពីអ្នកនាងលីម៉ារីណានិងសូលីការដែលមិនបានបំពេញបំណងរបស់លោកនៅក្នុងការចង់បានកូនង៉ាប្រឡែងលេង
បើទោះបីជាយ៉ាងណាមជ្ឈដ្ឋានមហាជននិងអ្នកសិល្បៈមួយចំនួនបានលើកឡើងប្រហាក់ប្រហែលគ្នាថាការដែលនៅសុនីតាព្រមកាត់គេកាត់ខ្មាស់ពពោះទាំងមិនបានរៀបការឲ្យលោកទិដ្ឋាវរិទ្ធនៅពេលនេះគឺដោយសារតែតារារូបនេះចង់ចងជើងប្តីឥតខាន់ស្លាដើម្បីកុំឲ្យងាករេទៅរកស្រីផ្សេងទៀតម្យ៉ាងទៀតសុនីតាបានឃើញអតីតតារាមួយចំនួនដែលคล้ายទៅជាជំទាវដូចជារូបនាងដែរបានបង្កើតកូនវ័យកំឡោះក្រមុំអស់ទៅហើយក៏ប៉ុន្តែអ្នកខ្លះនៅមិនទាន់រៀបការឡើយដោយឡែកការដែលអ្នកខ្លះបានលើកឡើងថាសុនីតាចង់ចងជើងលោកទិដ្ឋាវរិទ្ធនោះព្រោះគេដឹងថាពោះម៉ាយរូបនេះមានទ្រព្យសម្បត្តិស្ដុកស្ដម្ភហើយត្រូវប៉ាន់ដីធ្លីរាប់សិបហិកតាតម្លៃរាប់លានដុល្លារទៀតផងនៅតំបន់កៅផុសក្រុងព្រះសីហនុគេថាសុនីតាក្រោយពេលបង្កើតកូនបានមួយឲ្យគូស្នេហ៍ហើយរូបនាងនឹងក្លាយទៅជាម្ចាស់កម្មសិទ្ធិទាំងនោះក្នុងពេលឆាប់ឆាប់ជាក់ជាមិនខានបើទោះបីជាពេលនេះរូបនាងនៅមិនទាន់មានគម្រោងដឹកដៃប្តីចូលរោងការដើម្បីកិច្ចចេញពីការរិះគន់ថាពួកគេលែងស្នេហាអត់ខិនស្លាក្តីនៅសុនីតាបានជាប់អន្ទាក់ស្នេហ៍លោកទិដ្ឋាវរិទ្ធនៅពេលដែលរូបនាងទទួលបានតំណែងតួឯកនៅក្នុងរឿងអរិយអង្គរជំនួសអ្នកនាងសឹមសូលីកាហើយមិនត្រឹមតែជំនួសនៅក្នុងរឿងនោះទេក៏ប៉ុន្តែសុនីតាបានទៅជំនួសទាំងបេះដូងទៀតផងកំឡុងពេលដែលលោកទិដ្ឋាវរិទ្ធកំពុងតែឈឺចិត្តស្អិតទ្រង់ដោយសារតែត្រូវអតីតកូនចៅលោកអេងរិទ្ធីឆក់អ្នកនាងសឹមសូលីកាបាត់ទៅនោះបើទោះបីជាយ៉ាងណានៅពេលនេះនៅសុនីតានិងសឹមសូលីកាហាក់បីដូចជាកាច់កុងគ្នាកាន់តែខ្លាំងឡើងដូចជាពួកគេទៅទិញផ្ទះវិឡានៅបរិយពេញហួតស្ថិតនៅគម្រោងទី8ក្បែរគ្នាហើយជាញឹកញាប់គេឃើញពួកគេលេងម៉ូតឡានបង្អួតគ្នាទៀតផងបើទោះបីជាយ៉ាងណាគេឃើញនៅពេលនេះនៅសុនីតាបានយកឈ្នះទាំងអតីតប្រពន្ធនិងសង្សារលោកទិដ្ឋាវរិទ្ធទៅហើយតាមរយៈការបង្កើតកូនប្រុសឲ្យអតីតនាយករងទ្រទោះបាយ័នរូបនេះហើយគេជឿថាដើម្បីជាការតបស្នងទៅសុនីតានោះលោកទិដ្ឋាវរិទ្ធច្បាស់ជាមិនត្រឹមតែប្រគល់ទ្រព្យសម្បត្តិនោះទេក៏ប៉ុន្តែលោកមិនខ្លាចនៅក្នុងការបំពេញខណ្ឌស្លាតាមរយៈការរៀបការជាមួយនឹងប្រពន្ធកូននេះឡើយព្រោះសកម្មភាពទាំងនេះក៏អាចបញ្ឈឺធ្វើឲ្យអតីតគូស្នេហ៍សឹមសូលីកាភ្ញាក់ផ្អើលថែមទៀតដែរចំណងស្នេហាខុសវ័យនេះគឺធ្វើឲ្យនៅសុនីតាដើរតាមគន្លងអតីតតារាមួយចំនួនដែលរស់នៅលើកំណត់ទ្របហើយឈានទៅបោះបង់អាជីពសិល្បៈចោលទាំងស្រុងតែម្ដងក្រោយពេលដែលរូបនាងកើតបានកូនប្រុសម្នាក់ហើយគ្រងនឹងយកកូនថែមទៀតដើម្បីផ្គាប់ចិត្តប្តីបាទនេះគឺជារឿងរ៉ាវរបស់តារាស្រីនៅសុនីតាដែលរៀបការបើមិនទាន់ពេញលេញនោះទេគ្រាន់តែលក្ខណៈសែនឲ្យបងប្អូនបានដឹងឮរហូតមកទល់នឹងពេលនេះគឺបានបង្កើតកូនប្រុសម្នាក់ដែលធ្វើឲ្យលោកទិដ្ឋាវរិទ្ធពេញចិត្តយ៉ាងខ្លាំងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តសូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅចូលរួមអបអរសាទរសុខស្រីលក្ខពពោះកូនស្រីប្តីពិតជាថ្នាក់ថ្នមខ្លាំងណាស់តារាចម្រៀងសុខស្រីលក្ខបានពពោះកូនដំបងជាកូនស្រីដែលមានអាយុ3ខែទៅហើយសុខស្រីលក្ខដែលជាប្អូនស្រីរបស់តារាចម្រៀងសុខស្រីឡាលីនរូបនេះត្រូវបានស្វាមីរបស់នាងដែលជាតន្ត្រីករលោកអុករួនត
ថ្នាក់ថ្នមរូបនាងកាន់តែខ្លាំងឡើងនៅពេលដែលពួកគេទទួលបានចំណងដៃកូនដំបូងនេះក៏ប៉ុន្តែស្រីលក្ខវិញនៅតែបន្តអាជីពចម្រៀងដោយឡើងច្រៀងធម្មតាក៏ព្រោះតែទីរក់នៅក្នុងផ្ទៃរបស់នាងនៅតូចហេតុនេះហើយរូបនាងនៅមិនទាន់ផ្អាកការឡើងច្រៀងនោះទេគឺទាល់តែចិត្តដល់ថ្ងៃសម្រាលទើបបង្ខំថែគាត់និងត្រៀមសម្រាលតែម្ដងសុកស្រីលក្ខបានថ្លែងថានៅពេលនេះរូបនាងពិតជាមានផ្ទៃពោះ3ខែទៅហើយដែលកូនដំបងនេះគឺជាកូនស្រីដែលឡាយស្វាមីរបស់នាងលោកអុករួនបានញញឹមបិទមាត់មិនចិត្តនោះទេនៅពេលបណ្ដើរភរិយាទៅចូលរួមមង្គលការរបស់អ្នកនាងខ្ញុងកាលពីពេលថ្មីថ្មីនេះហើយត្រូវបានអ្នកកសែតសួរភរិយាលោកអំពីរឿងមានកូននេះសុកស្រីលក្ខបានរៀបការជាមួយនឹងលោកអុករួនកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2019នៅបូរីវិមានពិភពថ្មីសែនសុកមង្គលការរបស់ស្រីលក្ខបានរៀបចំមុនបងស្រីរបស់នាងសុកសៃឡាលីនដែលចែកផ្លូវគ្នាជាមួយនឹងតន្ត្រីករលោកអុកមុនណារិតហើយលោកណារិនក៏ទៅរៀបការជាមួយនឹងស្រីផ្សេងនោះក្រោយពេលរៀបការសុកស្រីលក្ខនៅតែបន្តអាជីពចម្រៀងដូចពីមុនហើយកាលពីថ្ងៃទី18ខែកក្កដាគេឃើញរូបនាងត្រូវបានស្វាមីបណ្ដើរទៅពិនិត្យផ្ទៃពោះនៅមន្ទីរពេទ្យសម្ភពពិភពសូលីចត្រាហើយនៅពេលនេះលទ្ធផលគឺរូបនាងពពោះកូនស្រី3ខែទៅហើយបាទនេះគឺជាដំណឹងល្អរបស់តារាចម្រៀងដែលចូលចិត្តបកស្រាយភាសាអង់គ្លេសគឺសុកស្រីលក្ខដែលបានកូនដំបងជាកូនស្រីហើយស្វាមីរបស់នាងពិតជាពេញចិត្តខ្លាំងមែនទែនញញឹមបិទមាត់មិនចិត្តនោះទេនៅពេលដែលអ្នកសារព័ត៌មានធ្វើការសម្ភាសន៍នៅក្នុងកម្មវិធីមង្គលការរបស់តារាស្រីបណ្ណនាងខ្ញុំបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានជាច្រើនទៀតដែលចេញពី Channel Star News